ហ្នឹងបងអើយអង្គរទ្ធីអើយព្រះអង្គនៅវត្តណាណាតែព្រះអង្គនៅវត្តជួទៅជួទៅពន់នឹងឆ្ងាយណាវត្តហ្នឹងអីឲ្យក៏មានអ្នកទូរស័ព្ទមុំមិញដែរថាអេនិយាយតែរឿងអ្នកសវឹងលោឡាអត់មាននិយាយរឿងអ្នកសវឹងហើយជីហួសផ្ទះអត់និយាយអ្នកសវឹងខ្លះគេសុខចិត្ត วังให้จิหูเตี้ยบาดให้เนี่ยสวังมวยเตี้ยគេថាโอ้สวังมะเนี่ยนูคือจำหมองจังบาดสวังคลักคือគេสวังจำหมองอดโลลาเด้สวังจำบาดถ้าโจទៅคาราโอเคจริงบอดนะจริงแต่บอดนึงบอดอดแดลแดลวังละจำទៅบอดนะแต่บอดนึงให้ให้มะซะมั่ง và ra mấy cái bên này khi mà xài đường do ông nói tới tam chuẩn là bọt ấy chẳng đỡ nữa ông phụ khang mai đi cái chuẩn nó kéo một tê để ao mỗi chạy hay sập đá nó tập tê này mà hai miếng tu sập một khi ông nó sẽ cho chân dây lên một khi ông mà có tam lâu rồi thì ơi chui phong khi ông này cro na ọt na thì ọt đường ấy mềm mai mềm mai chút đọc nè ai tê mà không sao mấy ai tê chạy nổi ai nhóm xua thà mềm mai mấy bà đây tên na slap mấy bạn slap nhà tầm rầy tịch cho mũi tiên mai rương ấy cô chua slap nó gót bập bập này chăng đi biết thế mai chừng rạch khảm nhưng ta ọt tê mềm mai chân chân nhóm ọt ở chai chứ nhóm chai nát đó mềm mai kì bà đạch biệt thầm mày thầm mày ແບບແບບຈັ່ງເໝືອງເຕະໝາຍການສະຫຼາອາຈະບໍ່ກອດຢາຍເລີຍຢາຍເລີຍຈັ່ງໃດເຈົ້າອືນະອາຈະຈັດເລີຍໃດນັ້ນຂ້ອຍນະກູເລີຍກະນະກູເລີຍເລີຍຕໍ່ຄືໄປອ້າຍບານສະບາຍກໍອ້າຍມືປໍລະມຽນເຕະໂອ້ກາຕຸກເພິງເອົາຄຣີມກ້ອມເດໂອ້ຍຽມຄາມືອ້າຍຖືແນ່ອ່າປໍາປ្រៃໃດໂດຍແນ່ລູກມໍາລະຫົງອ່າປໍາປ្រៃຣີຣີຄືມີລະດົນາລະຮູ້ນີ້ງອບໄວ້ມືຂ້ອຍໃນກາຕຸກໃ
nắng mặn cả tu khéo bị cả khéo bị nắng thì miền tây sao hậu nó ngoài តោះតាទៀតចាឥឡូវយើងបន្តមករឿងរបស់យើងខណៈដែលមេឃកំពុងតែភ្លៀងហ្វ្រិចហ្វ្រិចគឺម៉ូតូ២គ្រឿងបុកគ្នាបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់និងហ្វ្រាលម្នាក់ម៉ូតូហ្វេ២៥ពណ៌ក្រហមពាក់ផ្លាកលេខតកែវ១អាហ្វឹមប្រាំបីចិត២បើកបរដោយបរិសម្នាក់ហ្វ្រវងហ្វ្រាបានជិះទៅបុកម៉ូតូហ្វេ២៥ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ១ហ្វេ២៣ប៉ាំដែលជិះគ្នាពីអ្នកបងស្រីចាគឺហ្វ្រ
ចាប់ពីម៉ោង 6:40នាទីយប់ថ្ងៃទី 6 សីហាតាមផ្លូវលេខ 7ផ្សឹកខណ្ឌដូនពេញ ប្រភពព័ត៌មានដែលដឹងដែរថាម៉ូតូហ្វេ មរឿងទៀតនេះគឺជាគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តកាមេរ៉ាឆ្លាមប្រវឹងគឺបើកទៅបុកក្បាលនេះបាក់ចាហើយបើករថដល់ពាក់កណ្ដាលផ្លូវស្រាប់តែត្រឡប់មកក្រោយវិញត្រូវហ្វឺម៉ាត់តិកិច្ចខាត់បានរថយន្តកាមេរ៉ាឆ្លាមពណ៌ទឹកប្រាក់ពាក់ផ្លាកលេខភ្នំពេញ 2J561 បើកបើកដោយបរិសុទ្ធម្នាក់ប្រវឹងគឺបានរេចង្កូតទៅបុកក្បាលនេះបាក់អស់មួយកង់រថយន្តព្យាយាមបើករថរួចចាហើយបើត្រឡប់ក្រោយវិញក៏ត្រូវហ្វ
ជាប់នៅស្ថានីយ៍ប្រេងឥន្ធនៈកាតិចពេលលោកហ្វាំងតាមផ្លូវលេខ 271សង្កាត់ទឹកល្អទី1ខណ្ឌទូកោ ប្រពន្ធពតមានឲ្យដឹងទៀតថារយន្តបង្កមកកម្មរិះឆ្លាមពណ៌ទឹកប្រាក់ជីគ្នានឹងពីអ្នកស្រវឹងធ្លាក់ភ្នែកធ្វើដំណើរពីត្បូងទៅជើងគណៈដែរមកដល់ចំណុច
Khang lơ cứ ban rê chăng cốt tự bốc nâng cơ ban nị pục chạy phlâu bạc ở một cống bần đal ao rơ jun khôi khát mục phnai khang chveng krai pê đai cát hai rơ jun bông co cứ mần ban chộp nô tê ban pchia chiem bao rốt teng rơ jun nâng ktịch mục chm hieng khang chveng tự đal pha tực thla khnông sâng cát tực thla khan fan phốc tơ hai nâng cơ frap tae mần đâng chia yang mịch rơ jun nô ban tơ lop krai mục cơ lai cát hẹt vĩnh đal mục mtí pê prơ cốt phma cơ trâu phma tơ kịch prơ tẹh khơi khọt chộp tae mđong រយជនមកកោសមត្ថកិច្ចឥឡូវនេះគឺបានយកទៅរសាទុកនៅការរីយឡៃនៅកោបានចរាចរផ្លូវគោករងចាំធ្វើការដោះស្រាយសងសំណងការខូចខាតចាបាទទៅមុខគាត់រួយទៅបានត្រឡប់ក្រោយមកវិញអត់ដឹងយ៉ាងម៉េចចាបាទបើទៅហើយនិយាយសួយគាត់មើលទៅមើលឃើញយ៉ាងមុខថាអញនោះស្ទងស្ទងបែបប៉លីសតាក់មុខឯហ្នឹងចាចាបាទអញ្ចឹងដល់ពេលឃើញថាប៉លីសតាក់មុខត្រឡប់មកក្រោយវិញតាមពិតនៅមុខនោះអត់ផងត្រឡប់មកក្រោយវិញប៉លីសនៅក្រោយ បាទបុកមុំមុំនេះឯងសងគេទៅហ្នឹងចាខូចអីមិញអឺខូចឡានចំហៀងឆ្វេងហើយនឹងក្បាលព្រួញយើងហ្នឹងហើយក្បាលនេះបាទព្រួញនេះហ្នឹងហ៎ចាចាអឺក្បាលព្រួញនេះມັນខូចម៉ាន់ណាតិចសងតិចតួចដែរបាទចាចូលមករឿងទៀតម៉ូតូពីរគ្រឿងតែកដៃចង្កូតចាដួលពេលដែលមេកំពុងតែភ្លៀងធ្វើឲ្យម៉ូតូដឹកធុងហ្គាសដែលមួយគ្រឿងទៀតមកដល់ចាប់ហ្វ្រាំងអត់តាន់ដួលខ្លួនឯងនៅចិត្តគ្នានោះទៀត ចាំម៉ូតូស្មាសពណ៌ខ្មៅពាក់ផ្លាក់លេខភ្នំពេញ1333សាយ1 12បានតាក់ដៃចង្កូតជាមួយនឹងម៉ូតូវីវ៉ាពណ៌ខ្មៅមិនចាំផ្លាក់លេខបណ្ដាលឲ្យដួលស្រាប់តែម៉ូតូវីវ៉ាលើកជិះចេញទៅបាត់ក៏មានម៉ូតូហ្វុងក្រេពណ៌ក្រហមពាក់ផ្លាក់លេខភ្នំពេញ1AL 1715ដឹកហ្គាស 3 ធុងចាជិះមកដល់ចាប់ហ្វ្រាំងរអិលដួលនៅជាប់នឹងម៉ូតូស្មាសចាហើយគ្រោះថ្នាក់នេះកើតឡើងនៅម៉ោង 8:30 យប់ថ្ងៃទី 6 សីហា
ទៅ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 
ក៏បានចាប់ហ្វ្រាំងចាគឺចាប់អត់តន់បណ្ដាលឲ្យដួលនៅចិត្តម៉ូតូស្មាស់នោះដែរលុះពេលដែលអ្នកបើកម៉ូតូស្មាស់ដឹងខ្លួនវិញឃើញម៉ូតូដឹកធុងហ្គាស់ដួលនៅចិត្តនោះបានចាប់ម៉ូតូដឹកធុងហ្គាស់នោះជាប់ទៀមទីឲ្យម៉ូតូដឹកធុងហ្គាស់នោះសងចាហើយទោះបីជាអ្នកបើកម៉ូតូសងគេប្រាប់ថារូបគេមិនបានបុកក៏ដោយហើយភាគីទាំងពីរនោះបានទូរស័ព្ទហៅសាច់ញាតិមកធ្វើការចរចាទាំងភ្លៀងរលឹមស្រីស្រីប្រាប់ត
ករណីមួយទៀតគឺម៉ូតូពីរគ្រឿងបុកគ្នានៅមុខគ្លីនិករងរបួសចាក៏នាំគ្នារត់ចូលទៅគ្លីនិកដើម្បីព្យាបាលទាំងអស់គ្នាការពីយប់មិញនេះគឺមានភ្លៀងធ្លាក់1មេធំចាធ្វើឲ្យជនលេខតាមដងផ្លូវនៅក្នុងក្រុងភ្នំពេញហើយក្នុងនោះម៉ូតូមួយគ្រឿងជិះគ្នាបីនាក់ប្តីប្រពន្ធនិងកូនស្រាប់តែរលត់នៅចិញ្ចើមផ្លូវក៏ត្រូវម៉ូតូមួយគ្រឿងទៀតបុកពីក្រោយបណ្ដាលឲ្យដួលរងរបួសធ្ងន់ទាំង3នាក់ហើយស្រាលម្ន
ប្រភពព័ត៌មានដែលដឹងទៀតថាម៉ូតូហ្វុងក្រេពណ៌លឿងពាក់ផ្លាកលេខភ្នំពេញ1អ.3320ជិះគ្នាបីអ្នកប្តីប្រពន្ធនិងកូនអាយុ4ឆ្នាំម្នាក់ខណៈដែលមេភ្លៀងទឹកជន់លិចតាមផ្លូវធ្វើឲ្យម៉ូតូរបស់គាត់ធ្វើដំណើរតាមផ្លូវលេខ336ដល់5ក្នុងទិសដៅពីជើងទៅត្បូងមកដល់ចំណុចដែលទឹកលិចតិចៗហ្នឹងប៉ុន្តែមុននេះគឺលិចជ្រៅចាហើយពេលជិះមកដល់ចំណុចខាងលើធ្វើឲ្យម៉ូតូរបស់គាត់ហ្នឹងរលត់ចាន
ហើយគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅមុខគ្លីនិកខំរនីពេលដែលមានអ្នករងរបួសនាំគ្នាលើកយកទៅចូលគ្លីនិកនោះតែម្ដងហើយម៉ូតូទាំងពីរគ្រឿងហ្វឺម៉ាត់តកេតក៏បានវាស់វែងដែរយកទៅរដ្ឋាភិបាលទុកនៅអធិការដ្ឋានខណ្ឌទួលគោករងចាន់ធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់ចា៎
ចាឥឡូវយើងបន្តទៅរឿងទៀតដែលរឿងនេះជាករណីដែលប្រវឹងស្រាបើកម៉ូតូទៅជុលរថយន្តពីក្រោយចាបណ្ដាលឲ្យរងរបួសពោះក្បាលបារម្ភម្នាក់ហ្នឹងក៏រងរបួសធ្ងន់គួរហ្វាំដែរគណៈដែលបើកម៉ូតូចាទាំងសភាពប្រវឹងជោគជាំប្រលផ្នែកកិច្ចមិនតាន់ក៏ជ្រុលចង្កូតទៅបុករថពីក្រោយរថយន្តបណ្ដាលឲ្យរងរបួសបែកក្បាលពោមុខហៅមាត់ចាហេតុការណ៍នេះកើតឡើងនៅម៉ោង 6:55នាទីយប់ថ្ងៃទី6សីហានៅតាមបណ្ដាយផ្លូវជាតិលេខ3ស្ថិតនៅចំណុចភូមិព្រៃព្រីងខាងត្បូងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យតាមប្រភពព័ត៌មានពីវិជាប្រវត្តិនៅជិតកន្លែងកើតហេតុឲ្យដឹងថាមនុស្សមុនពេលដែលកើតហេតុហ្នឹងគេឃើញមានម៉ូតូមួយគ្រឿងម៉ាក់ FL ពណ៌ប្រកបទៅដោយជាតិស្រវឹងផងនោះចាហើយបើកភ្នែកហើយភ្នែកក៏ធ្លាក់ទៀតមើលផ្លូវមិនសូវឃើញកិច្ចក៏មិនតាន់ក៏ជ្រោចង្កូតទៅបុកពីក្រៅរថយន្តប្រភេទបែនកង់10ពណ៌បៃតងពាក់ស្លាកលេខភ្នំពេញ 3B7909 ហើយនៅបើកម៉ូតូនឹងគាត់ទទួលរងនៅចារបួសបែកក្បាលពោមុខហើយមាត់វង្វេងវង្វាន់ទាំងស្មារតីទៅទៀតភ្លាមភ្លាមនោះជន់រងគ្រោះត្រូវបានបជាប្រវត្តជួយហៅរថយន្តសង្គ្រោះដើម្បីជួយសង្គ្រោះអាយុជីវិតនិងរាយការណ៍ជូនសមត្ថកិច្ចឲ្យជួយអន្តរាគមន៍ហើយក្រោយពេលដែលកើតហេតុអ្នកបើកបររថយន្តបានកិច្ចខ្លួនបាត់មិនស្វាទុកតែរថយន្តនៅកន្លែងកើតហេតុបរិសុទ្ធរងគ្រោះខាងលើមានឈ្មោះថាហ្វីតូពិសិដ្ឋអាយុ28ឆ្នាំមាន
ត្រូវបានរយន្តសង្គ្រោះរបស់អង្គភាពរដ្ឋនាយរាជចរដែលកើតឡើងហើយភាគច្រើននឹងគឺភាគរយនៃការសវឹងចា៎បាទឃើញថាកើតឡើងខ្ពស់អញ្ចឹងទេបង្កើនការប្រុងប្រយ័ត្នថែមទៀតលោកអ្នកបាទហើយចុងបញ្ចប់នេះសូមជូននៅព័ត៌មានដែលប្រិមិត្តដែលបានទូរស័ព្ទមកភ្លាមៗហ្នឹងសូមបញ្ជាក់បន្ថែមហើយជាការជូនដំណឹងដល់អាជ្ញាធរថ្នាក់ដឹកនាំខាងលើបាទពលរដ្ឋនៅខាងខេត្តកំពង់ចាមនៅខាងប៉ោះស្អំ ស្រុកពញាក្រែកខេត្តខេត្តកំពង់ចាមបានប្រាប់មកមិញនេះថាសូមឲ្យថ្នាក់ដឹកនាំខាងលើបានជ្រាបផងចំណុចផ្លូវព្រំច្រកទៅព្រំដែនប៉ោះស្អំក្នុងស្រុកពញាក្រែកសម្បូរកងត្រូលជាជុះណាស់ បាទអញ្ចឹងសូមជួយគាត់ផងកុំឲ្យមានកងត្រូលជាជុះច្រើនពេកបាទពីព្រោះគាត់រកស៊ីតិចតួចដល់ពេលកងត្រូលវាច្រើនវាមានប៉លីសទេតកិច្ចវាមានខាងកយចឹងអីណាច្រើនណារាប់អត់អស់បើនិយាយរួមទៅរាប់អត់អស់ទេគាត់ថាបើដល់កន្លែងប៉ោះឲ្យឆ្លងព្រំដែននឹងតែម្ដងវាមិនសូវអីម៉ានទេតិចតួចទេប៉ុន្តែតម្រាំនឹងដល់ប៉ោះប៉ោះព្រំដែននោះវាត្រូវឆ្លងកាត់មិនតិចជាង 10 ឆ្នាំកូនចៅរបស់គាត់ដែលប្រាក់កម្រៃចិញ្ចាត់ប្រាក់កម្រៃដែលចំណេញទេគឺបានមិនន័យថាចំណេញទៅកងត្រូលអស់ហើយគាត់សូមឲ្យថ្នាក់ដឹកនាំមើលកងត្រូលនឹងផងនេះទី1ទី2ទៀតអ្នកមីងម្នាក់គាត់ថាគាត់មានជំងឺស្លាប់មួយចំហៀងខ្លួនទៅហើយដោយអត់តនារួចទេនៅខាងក្រុងតាខ្មៅប៉ុន្តែមិនដឹងជាចៃដនអីបែរជាប្តីរបស់គាត់ធ្វើការងារជាសន្តិសុខឯកជននេះគាត់ឲ្យទៅគ្រូទាយបៀដល់ឲ្យគ្រូទាយបៀទៅថាគាត់នឹងមាន
ngày nâng đó là pê chân tớ vào đây để pê ơi cụ tia bia chân tớ khăn bà bốn nó hãy quạt tê mà khi ông dung bà cụ quạt ra hết ấy khi ông chân ơi kết đục khi ông tớ vãi cụ nâng và đã rồi nhá quạt tha hết ấy bàn chế cụ nâng một tia bà bạch bà bạc cụ xa con bà xong cùng ơi cụ tiền lại tia viên xa ná có tia cho ná tia chú viên xa ná có tia cho tia bị rương bôn xạ có tia cho cầm bàn tay cầm ôi tia ở rương miên xa hai xe mòn nâng cứ tia bẹp nâng cứ bầm bạch bầm bạc kia hơi chà bà quạt ta xong cầm ôi tia bẹp nâng quạt chìa mà nụ chư
slot một chút miền luôn còn tầm miền sáu hai này bà có thay chăng hỏi tên một nhóm dùng từ thi ở xã tha luôn thi bấm chưa mà mơ mà bà chăng xong ở lúc ở đây á còn ở chưa tham kru chăng giờ thử thử bà bổn còn ắt còn chưa còn ắt cần ắt cần tham bổn ở bổn của bổn là chưa chăng tới nâng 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 bài chi ai kru ti nâng à rứa co ai dương dây lế nhá, phải đây đang gặp cụ tì ở tì dài chân tới nó mưa thay mây tiệt, tì dài bàn thay mây, em bảo thay mây còn thay mây tới cùng tay cùng tờ rô rương quát, là đang dương dây lế chân, là hốt đọt quạt bà bịa môi thả, bờ bong, tàu khẳng cao, có tàu cho, sờ bay còn sờ bay cho, tay complete bà sau mà nằm mày, còn là hốt đọt hiên dây chân, hay còn dây dưới môn nạc nhau nhá. Lục bù để chia xoa mây nẹ minh nâu khăn trong tạc khmau. Bà thầy kru tí bia nâng nâu xa tạc khmau gọt phía vậy. Bà xong kru tí bia khăn xa tạc khmau gom tí chân ngọp ấy. Ngọp kì ngọp ấy nhớ lên kì ổ hói. Tí chân tích lưu một tí chồng khi nhóm nâu. Một tí khi nhóm. Thầm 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 bốn đợt tí. Đăng lúc đợt tí gửi miền nâu nó bốn pram hó. Bà thầm tí khó không chết tên gì. Bà muối hả? Ơi, ta tìm chân tao. Bà, có mọi tìm bệnh bạc chân thì bị thịt xây ấy tìm tao, tìm bị đường rô xí tìm tao ná. Bà, tìm bị đường rô cù rô co ấy tìm tao. Bà, tìm bị đường miên giả hai chân ngọp nghiệp mặt, lên nghiệp mặt. Tại vì giặt ta, tìm chân nhật nhó bà giặt ta đọc bì kì đắng giặt ta đọc tẹt cù đường chè bát á. Và thử đôi cụ môi đã đào tìa tàm hàng nâng tao. Tìa giọt kịch lưới tao. Bà nằm mà giờ vâng tao đi tìa. Bà thấy bọn mà xâm mấy sẽ làm miên rương mũi để thảm. Làm bì cường để cầm rì cho làm để bọc nên cái đào phấu nè. Để rồi thấy còn đọc sai cái này chọc và chọc nâng bà nhà hà. Nâng ở miên bà nhà hà thì. Và thế nâng không khí ạ tạ bọt nó thảm miên thả chào thả quạt sở vâng. Và ngày nông dạy là án nó chọn thả quạt sở vâng. Bà thấy quạt bè thả quạt ọt sở vâng thì. Và thấy có ọ côn này để gặp sai. Thả miên cả sốt rùa cái này bà chọc bà nhà hà. Chỉ mê riêng mũi xâm rạp ở hai chân khắc. Quạt khơi bà chọc bà nhà. Nhưng quạt ọt sở vâng thì hãy quạt bạp thả. Quạt một đáy sủa diệt ra và quạt ở hiên bà vâng. Tớ sở vâng sấy. Và chẳng có thể ọt sở vâng tê và nó còn trong bà chạy phần năng. Bạn ơi con lúc này đây có bông tố sân à hòn mẹ bọn viên bà tay lâu nó bên đi. Ở khi ông xong bên xâm ra bằng tay sân thì tiết dương nó vươn một chút nên bà tỏ tiết bà.